មុនហ្នឹងខ្ញុំឃើញអ្នកនាងបានអង្គុយនៅទឹកបែរនោះអូអធិស្ឋានអ្នកនាងមានឃើញរបស់មួយដែលជូននៅក្បែរហ្នឹងដែរឬទេលោកអាចប្រាប់ខ្ញុំបានអត់ថារបស់ហ្នឹងជាអីចាំខ្ញុំជួយហ៎អូរបស់ហ្នឹងគឺជាកាបូបដែរកាបូបបាទនេះជារបស់លោកមែនអូខ្ញុំសុំឆែកបានអូបាទពិតជារបស់ខ្ញុំមែនអូចឹងខ្ញុំបកគោលអីលោកវិញចាបាទអរគុណច្រើនបន្តអូអត់អីទេលោកខ្ញុំអត់ចុះខ្ញុំសំលៀកសិនហីអរគុណច្រើនណាស់ប៉ុន្តែអ្នកអាចមានពេលសម្រាប់ទៅអង្គុយមើលខ្ញុំមកផ្លែបានចាបានអូខេសុំជួយអរគុណណាស់ច្រើនមែនតើសម្រាប់ការផ្ទល់ក្បោបជូនមកខ្ញុំវិញអអំបញ្ញមិញហ្នឹងគឺជាតិចិត្តតិចតួចដែលខ្ញុំបានជាតិចិត្តសម្រាប់ឲ្យអ្នកនាងប៉ុន្តែអ្នកនាងបែរជាអត់ទទួលយកដូច្នេះអ្នកនាងអាចមានការងារអីផ្សេងឬក៏មានចំណាប់អារម្មណ៍អីផ្សេងដើម្បីឲ្យខ្ញុំអាចសងគុណអ្នកនាងបានដែរឬទេអឺបើសិនជាលោកចង់ឲ្យខ្ញុំឲ្យដល់ខ្ញុំធ្វើការគឺខ្ញុំធ្វើការការងារមួយដើម្បីធ្វើទៅដើម្បីឲ្យមានលុយព្រោះខ្ញុំត្រូវការលុយចង់លោកអាចខោខ្ញុំបានអូបាទពិតជាល្អមែនទែនអឺជាមួយគ្នានេះដែរគឺខាងក្រុមហ៊ុនខ្ញុំថ្មីថ្មីនេះត្រូវការបុគ្គលិកបន្ថែមបើសិនជាអ្នកនាងមានចំណាប់អារម្មណ៍អូខេថ្ងៃស្អែកអឺម៉ោង 05:00 ហ្នឹងអ្នកនាងអាចជួបខ្ញុំម្ដងទៀតបានទេចាបានលោកអញ្ចឹងថ្ងៃស្អែកម៉ោងហ្នឹងនៅទីហ្នឹងជួបគ្នាបាទអញ្ចឹងខ្ញុំសូមជម្រាបលោកលោកអរគុណច្រើនបាទបានអញ្ចឹងអត់ទេអីមិនដាងថ្ងៃនេះសុខសប្បាយអត់ចាសុខលោកអឺថ្ងៃនេះដែរខ្ញុំមានចិត្តសប្បាយរីករាយយ៉ាងខ្លាំងដែលបានអ្នកនាងមកតាមការណាត់ចាអឺជាទូទៅនៅខាងក្រុមហ៊ុនខ្ញុំគឺពួកយើងចាប់ផ្ដើមធ្វើការរកបុគ្គលិកបន្ថែមអញ្ចឹងនៅពេលដែលអ្នកនាងមានការចាប់អារម្មណ៍ទៅលើក្រុមហ៊ុនយើងខ្ញុំខ្ញុំនឹងធ្វើការបង្ហាញទៅលើទូនាទីដែលអ្នកនាងត្រូវធ្វើអឺអត់ទៅអ្នកនាងពីមុនមកតើអ្នកនាងផ្លត់ធ្វើការអីដែរខ្ញុំមកដែរធ្វើការផងលោកអូអូខេអញ្ចឹងខ្ញុំមានកម្រងមួយចង់ឲ្យអ្នកនាងមើលអឺកម្រងមួយនេះដែរគឺយើងនឹងធ្វើការរៀបបុគ្គលិកថ្មីបន្ថែមដើម្បីសិក្សាទៅលើកម្រងមួយនេះទាំងអស់គ្នាអឺបើសិនជាអត់យល់ស្ទាស់ទេបើអ្នកនាងអាចអនុញ្ញាតឲ្យខ្ញុំបង្ហាញទៅកាន់អ្នកនាងហ្មងទៅបាទអឺជាទូទៅកម្រងមួយនេះគឺយើងធ្វើការជាមួយនឹងក្រុមហ៊ុនផ្សេងដែលអាចឲ្យអ្នកនាងទៅធ្វើការមួយពួកគាត់ផ្ទាល់មានការព្រួយបារម្ភដោយសារតែការងារនេះមិនអត់ធ្លាប់ធ្វើនៅពេលដែលអ្នកនាងចូលធ្វើការអ្នកនាងអត់ចេះប៉ុន្តែខាងក្រុមហ៊ុនយើងខ្ញុំមានបុគ្គលិកសម្រាប់ហាត់បង្រៀនអ្នកនាងបន្ថែម
អឺដើម្បីតំណតំណងគ្នាថ្ងៃក្រោយទៀតតើនាងអាចឲ្យលេខទូរស័ព្ទខ្ញុំបានអូខេអរគុណច្រើនណាស់ចាអរគុណជំរាបលាបាទអរគុណជំរាបលាធ្វើលុយប៉ុណ្ណឹងហើយមិនបាច់ចាំទៀតខ្ញុំមកគេមកឯងពីអ្នកនោះមើលអីងើបប៉ុណ្ណេះមើលជួយចាប់វាបន្តិចមើលបងបងធ្វើអីឲ្យតឡាយផ្កាខ្ញុំហ្នឹងយីមិនចៃនេះខ្ញុំយើងគ្មានម្ដងវាយឯងណាតែមកពីមីក្មេងនេះវាគិតធ្វើអីហើយគិតធ្វើអីហាងម្ចាស់ហាងមកចាស់ហាងហើយសួស្ដីអូនបងម្ចាស់ហាងនៅទីនេះមានការអីដែរមើលយកអ្នកធ្វើការមកធ្វើការមិនតមកតកជាមួយភ្ញៀវអញ្ចឹងហើយជូតតុកជូតអីក៏ជូតមិនស្អាតអញ្ចឹងថ្ងៃក្រោយបើសិននិយោអ្នកមកធ្វើការអញ្ចឹងទៀតហាងកាហ្វេហ្នឹងមកគ្មានភ្ញៀវចូលទេហើយខ្ញុំមកក៏លេងមកដែរខ្ញុំក៏លេងមកដែរខ្ញុំក៏លេងមកដែរបោះពួកយើងបងឲ្យខ្ញុំសុំទោសមិនដេសាតែពួកគាត់ធ្លាប់ស្គាល់ខ្ញុំហើយក៏អត់ទៅចូលចិត្តខ្ញុំបងមិនអាចឲ្យឯងធ្វើការដែរនឹងបានទៀតទេបងនៅតែបន្តធ្វើការនៅនឹងហាងបងអត់មានធៀវចូលទេអឺអញ្ញឹងសុំទោសបងអញ្ចឹងបងជួយគិតប្រាក់ខែខ្ញុំខ្លះបានអត់អាចគិតឲ្យបានទេព្រោះមិញនេះបងខាត់បងធៀវអស់ច្រើនណាបងអញ្ចឹងឲ្យខ្ញុំសុំទោសបងព្រោះខ្ញុំអត់ដឹងថាជួបពួកគាត់នៅនឹងហើយខ្ញុំសុំទោសបើសិនជាឲ្យបងឯងខាត់ធៀវThank you.
លើជីវិតឡើងចុងជួនកាលត្រីជួនខងមានកំហុងជារឿងធម្មតាព្រោះអ្វីដែលបានមកមិនដូចចិត្តបងប្រាថ្នាតែប្រាំខ្លួនឯងត្រូវរៀនរងចាំបន្តប្រពៀរឹងមកក្រៅរំវងគ្មានអ្នក
ែកគ្នាយូរហើយសាច់ឈាមដូចគឺខ្លាជាងមុនអឺហើយស្លៀកពាក់ស្អាតបាតហ្នឹងមកគ្នាទៅណាហ្នឹងគឺទៅអូមានតាណាចាយស្លៀកពាក់ស្អាតបាតហ្នឹងមកសារដើមអើយបាននេះចាឯងចាឯងស្លៀកពាក់ស្អាតបាតចង់តាណាដែរចាមានតាណាមកផ្សារទិញអីវ៉ាន់ទៅពួកឯងដែរណាអញ្ចឹងយើងទៅផ្លូវជាមួយគ្នាទៅមួយគ្នាហ្មងទៅចឹងអ្នកណាខំផ្លូវទៅជាមួយអូចាខ្ញុំកំពុងតែប្រញាប់ផងខ្ញុំរៀនតមុនណាចាអឺអឺទៅទៅយើងក៏ប្រញាប់ដែរម្លែនៅឈូនៅនិយាយគ្នានៅហ្នឹងហើយចាយទៅសិនណាអីខោយ៉ារំអស់មិនគួរណាមកជួបពួកហ្នឹងមុនសោះអូអាយហ្នឹងមានមាត់ឲ្យមានកម្រោបផងទៅភាពអីទៅបែកអាវលឿងហ្នឹងហ៎មានរបស់ល្អល្អគូតែចេះលាក់ផងទៅណាតែដឹងពីមុនមកធ្លាប់ធ្វើការជាមួយគ្នាអូអញ្ចឹងឯងថាយើងអខ្វក់មែនមានណាអរគុណដល់លោកប្រធានខាងណាសម្រាប់កិច្ចសហការមួយនេះប្រសិនបើមិនមានលោកប្រធានទេខ្ញុំក៏ប្រហែលនឹងមានថ្ងៃនេះដែរអូបាទប៉ុន្មានហើយទាំងអស់នេះក៏ដោយសារតែការខិតខំប្រឹងប្រែងរបស់អ្នកនាងក៏ដូចជាការតស៊ូអំណត់ព្យាយាមរបស់អ្នកនាងផងដែរទើបធ្វើឲ្យអ្នកនាងមានថ្ងៃនេះចា៎ណាក៏ត្រូវអរគុណដល់លោកប្រធានដែរបើសិនជាមិនបានជួបលោកប្រធានថ្ងៃនោះហើយលោកប្រធានមិនបានជួយបង្រៀនពីការងារនិងចែកដីបាត់ពិសោធន៍របស់ខ្ញុំក៏ខ្ញុំមិនអាចធ្វើបានដូចនេះដែរអូប៉ុន្មានហើយក៏សូមអរគុណដល់អ្នកនាងផងដែរសម្រាប់ថ្ងៃនោះដែលអ្នកនាងបានរកកាបូបឲ្យខ្ញុំអញ្ចឹងគ្រប់យ៉ាងខ្ញុំត្រូវអរគុណខ្លួនឯងបាទប៉ុន្មានហើយយ៉ាងចឹងលោកប្រធានតែគាត់និយាយមកដល់ណាអូបន្តិចទៀតគាត់នឹងមកដល់អូចា៎អញ្ចឹងខ្ញុំសូមទៅបន្ទប់យកឯកសារបញ្ចុះតិចទៀតជួយគ្នាជម្រាបសួរបងបងបងមានត្រូវការអីនៅទីនេះអាចប្រាប់ខ្ញុំបានថែងធ្វើការនៅនឹងមែនចា៎បងហើយម្ចាស់ក្រុមហ៊ុននៅអត់តោះតោះចូលហ្មងអត់ឈប់ឈប់ឈប់សិនបងអញ្ចឹងសម្រាប់ថាបងមកទីនេះដើម្បីជួបប្រធានក្រុមហ៊ុននិយាយឈឿនមែនចូលហ្មងអត់ចា៎ចាំមួយជិញចាអញ្ចឹងបងទាំងពីរអ្នកអញ្ជើញអង្គុយចាំសិនណាចាំខ្ញុំទៅជម្រាបប្រធានក្រុមហ៊ុនឲ្យជម្រាបសួរអូនចាជម្រាបសួរបងបងអញ្ជើញមកទីនេះមានភារកិច្ចណាបងបងចង់មានការមកជួបម្ចាស់ក្រុមហ៊ុនអូចាំបងជួយមកតាមបងជើញអង្គុយរងចាំសិនណាចាំខ្ញុំទៅជម្រាបប្រធានក្រុមហ៊ុនអើយឃើញពួកឯងថាមកផ្សារទិញអីវ៉ាន់ណាហើយឥឡូវមកមកអង្គុយនៅនឹងវិញហើយជួយកែចាឯងហ្នឹងថាមកផ្សារទិញអីវ៉ាន់ដែរមិនក៏មកអង្គុយនៅនឹងដែរមែនហ្នឹងចាឯងមិញកាន់ថាទៅទិញអីវ៉ាន់ណាមិនមកអង្គុយនៅនឹងដែរមិនគួរសោះស្គាល់គ្នាយូរហើយមិនសមណាឯងស្គាល់ក្រុមហ៊ុនល្អល្អមិនគួរមិនប្រាប់យើងសោះមុខមាត់ស្អាតបាតតែតែមិនសមចរិតអញ្ចឹងទេចុះចាឯងហ្នឹងថាល្អណាស់ទៅឯងស្គាល់ក្រុមហ៊ុនល្អល្អអត់មានប្រាប់ពួកយើងផងណាយើងថាមកមើលសិនថាក្រុមហ៊ុនហ្នឹងល្អមែនអត់ចាំប្រាប់ពួកឯងក្រោយឥឡូវក៏និយាយច្រើនពេកយ៉ាងណាក៏យើងបានមកជុំគ្នាអស់ហើយតាអធិស្ឋានបងសូមបងរក្សាភាពស្ងៀមស្ងាត់តិចបើបងមានភារកិច្ចអីជជែកគ្នាអាចទៅជជែកគ្នាខាងក្រៅបានThank you.
ចុងចុងចិត្តដល់មកចុងមិនហូបអីសោះមកតាំងថាបងថាញ៉ាំឲ្យតែឆ្កែច្រើនដល់មកភ្លេចញ៉ាំអីដែរអរគុណសម្រាប់អីចាំបងញ៉ាំបាយអត់មានភ្លេចញ៉ាំទេណាចាំបងញ៉ាំអីញ៉ាំដូរទៅកម្មតិចតែខ្ញុំអត់អត់អីឥឡូវប៉ះប្រាថ្នាទីទៀតយើងដល់មកប្រជុំហើយថ្ងៃនេះមើលរៀបចំឯកសារប្រជុំនេះរងចាំបន្តប្រពៀរឹងមកអ្នកនាងវិធានមានភ្ញៀវចង់ជួបអ្នកនាងវិធានពួកគាត់ជាដៃគូថ្មីឬក៏ជាអត់ទេគាត់គ្រាន់តែចង់មានតារាជួបអ្នកនាងវិធាន20នាទីទៀតយើងត្រូវមានកិច្ចប្រជុំបន្តចា20នាទីទៀតយើងមានប្រជុំបន្តឥឡូវទៅប្រាប់ពួកគាត់បើសិនជាគាត់ចាំគឺយើងត្រូវការចំណាយពេលពី1ម៉ោងទៅ1ម៉ោងកន្លះទៀតបើគាត់អត់អាចចាំបានឲ្យគាត់មកជួបខ្ញុំនឹងស្អែកចា20បើសិនជាបងអាចរងចាំបានអាច1ម៉ោងទៅ1ម៉ោងកន្លះតែបើសិនជាបងមានធរេអីបញ្ញាប់បងអាចអញ្ជើញមកថ្ងៃស្អែកជាថ្មីណាបងមកពីពួកឯងហ្នឹងធ្វើឲ្យយើងខកជើងអស់មិនដឹងខ្លួនទៀតចៃហ្នឹងនាំសយហ្មងមែនហ្នឹងមកពីចៃហ្នឹងខំអីពួកខ្ញុំបានជួបបាត់ទៅហើយតោះយកកុំឲ្យខាត់ទេចៃនេះដើមមានមើលសោះចាចាចៃមើលដូចទៅប្រហែលអឺប្រហែលមែនតាអូកាប់ទឹកអ្នកលក់ស្កាសោះបាត់យូរឆ្នាំហើយក៏ពិតមកធ្វើអ្នកអនាម័យនៅនឹងទេអ
គ្រាន់តែធ្វើអនាម័យចាំបាច់ស្លៀកពាក់ស្អាតស្អាតអញ្ចឹងដែរណោះហើយឈុតហ្នឹងជួលគេអស់ប្រហែលដែរថ្ងៃនេះខ្ញុំបាទមនីពិតជាមានអារម្មណ៍សប្បាយរីករាយមែនទែនដែលមានឱកាសជួបជាមួយថ្នាក់ដឹកនាំទាំងអស់គ្នានៅក្នុងកិច្ចប្រជុំមួយនេះបាទអញ្ចឹងឱកាសនេះផងដែរសូមគោរពអញ្ជើញអគ្គនាយិកាក្រុមហ៊ុនយើងគឺក្រុមហ៊ុនផលិតផលសុខភាពនិងសម្រស់អគ្គនាយិកាសៀនសិនឌីជំរាបសួរអ្នកទាំងអស់គ្នាចាំជ័យសម្រួលអាយ៉ាបនៅក្នុងឱកាសនេះផងដែរអ្នកខ្ញុំសាន់ឌីជួបមកឲ្យក្រុមហ៊ុន Asset World ផលិតផលសុខភាពនិងសម្រស់របស់យើងពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយមែនទែនដែលខ្ញុំបានជួបជាមួយនឹងដៃគូសហការនិងបុគ្គលិកទាំងអស់គ្នាដែលសុទ្ធតែជាបុគ្គលឆ្នើមដែលធ្វើឲ្យក្រុមហ៊ុនរបស់យើងអាចរីកលូតលាស់និងដំណើរការបានមកដល់ពេលនេះនៅក្នុងឱកាសនេះផងដែរអ្នកខ្ញុំក៏សូមណែនាំឲ្យអ្នកទាំងអស់គ្នាដឹងអំពីដៃគូសហការដ៏ឆ្នើមរបស់យើងក៏សូមអរគុណទៅដល់លោកអ៊ំរាវីដែលគាត់គឺជាអគ្គនាយកក្រុមហ៊ុន Cambodia Express Co Ltd ចាសសូមអបអរសាទរក៏សូមណែនាំទៅដល់លោកលុនរិទ្ធដែលលោកគឺជាអគ្គនាយករងក្រុមហ៊ុន Branding Cambodia Co Ltd សូមអបអរសាទរអញ្ចឹងនៅក្នុងកិច្ចប្រជុំនេះផងដែរនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយមែនទែនក៏ចង់ណែនាំឲ្យលោកអគ្គនាយកទាំងពីរមកស្គាល់ពីបុគ្គលឆ្នើមប្រចាំក្រុមហ៊ុនរបស់ខ្ញុំចាជើងសូមណែនាំនេះគឺលោកមូនីចាសូមអបអរសាទរអេលោកគឺជាបុគ្គលឆ្នើមនៅក្នុងការរៀបចំតន្ត្រីនិងឯកសារទូទៅពាក់ព័ន្ធជាមួយនឹងដៃគូសហការចាស់ថ្មីដែលគាត់ចង់ចូលរួមសហការងារនេះជាមួយនឹងក្រុមហ៊ុនរបស់យើងក៏សូមណែនាំទៅដល់កញ្ញាសៀនរាត្រីដែលអ្នកនាងគឺក៏ជាបុគ្គលឆ្នើមនៅក្នុងក្រុមហ៊ុនរបស់យើងសូមអបអរសាទរអ្នកនាងទៀតសោតគឺគាត់មានបច្ចេកទេសនៅក្នុងការរៀបចំផលិតផលតាក់ទងទៅនឹងផលិតផលសុខភាពនិងសម្រស់អញ្ចឹងនាងខ្ញុំពិតជាអរគុណទៅដល់បុគ្គលឆ្នើមទាំងពីរក៏អរគុណទៅដល់លោកនាយកទាំងពីរហើយបើសិនជាអត់មានវត្តមានអ្នកទាំង4ទេខ្ញុំគិតថាក្រុមហ៊ុនខ្ញុំក៏អត់អាចដំណើរការបានមកដល់សប្តាហ៍នេះផងដែរអញ្ចឹងនៅក្នុងកិច្ចប្រជុំថ្ងៃនេះគឺខ្ញុំមានអត្ថបទសំខាន់ដែលចង់ចែករំលែកទៅដល់អ្នកទាំងអស់គ្នាដែលមានកិច្ចប្រជុំនៅទីនេះអញ្ចឹងតកតនឹងក្រុមហ៊ុនផោះយើងពេលនេះគឺយើងនឹងមានផលិតផលទី2និងទី3ផោះយើងដែលរៀបនឹងចេញទៅកាន់ទីផ្សារអញ្ចឹងសូមឲ្យអ្នកដែលសហការទាំងអស់គ្នាជួយណូតទុកបន្តិចទៅផលិតផលទី2និងផលិតផលទី3ផងយើងចឹងកន្លែងហ្នឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមានការកែច្នៃនិងមានការ edit តាក់ទងទៅនឹងកម្មកិច្ចការនៅពេលដែលយើងចូលរួមប្រជុំឬក៏យើងជួបជាមួយនឹងដៃគូចាស់ថ្មីទាំងអស់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀបចំធ្វើម៉េចមើលមកយើងជា leader ឆ្នើមឬក៏ជាបុគ្គលិកឆ្នើមដើម្បីជួយផ្សព្វផ្សាយតកតងទៅនឹងក្រុមហ៊ុនផងយើងផងដែរថា
ដៃគូទាំងអស់ leader ទាំងអស់ដែលមានវត្តមាននៅក្នុងក្រុមហ៊ុនផៅយើងគឺសុទ្ធតែជាបុគ្គលគំរូជាបុគ្គលឆ្នើមដែលចង់ឲ្យចូលរួមសហការងារមួយគ្នាអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរកិច្ចប្រជុំផៅយើងត្រូវបានបញ្ចប់ក៏សូមអរគុណទៅដល់លោកអគ្គនាយកទាំងពីរនិងថ្នាក់ដឹកនាំឆ្នើមផៅយើងថ្ងៃនេះផងដែរគឺខ្ញុំត្រូវបញ្ចប់ប៉ុណ្ណឹងហើយនេះខ្ញុំសូមសង្ឃឹមថាវត្តមានរបស់លោកនាយកទាំងពីរក៏ដូចជាបុគ្គលឆ្នើមផៅយើងនៅក្នុងក្រុមហ៊ុននឹងផ្ដោតយកចិត្តទុកដាក់សំខាន់ទៅលើកិច្ចការសហការផៅយើងតទៅមុខទៀតហើយនេះខ្ញុំពិតជាអរគុណខ្លាំងមែនទែនរាល់ការសហការរាល់ការចូលរួមនៅក្នុងកិច្ចប្រជុំទាំងផ្សេងផ្សេងអញ្ចឹងនេះខ្ញុំក៏សូមអរគុណទៅដល់លោកអគ្គនាយកទាំងពីរនិងបុគ្គលិកឆ្នើមផៅយើងទាំងពីរនាក់ដែលតែងតែចូលរួមសហកិច្ចការងារមិនថាកិច្ចប្រជុំតូចធំគឺតែងតែមានវត្តមានហើយខ្ញុំសង្ឃឹមយ៉ាងមុតមមថានៅថ្ងៃខាងមុខយើងនឹងសហការងារមួយជាមួយគ្នាហើយក្រុមហ៊ុនយើងនឹងដំណើរការទៅមុខបែបនេះជារៀងរហូតអញ្ចឹងទាំងអស់គ្នាសូមគ្រប់លាហើយជួបគ្នានៅក្នុងកិច្ចប្រជុំសប្តាហ៍ក្រោយអ្នកនាងប្រធានភ្ញៀវដែរអ្នកនាងប្រធានឲ្យអញ្ជើញមកជួបអ្នកហ្នឹងឥឡូវគាត់បានអញ្ជើញមកដល់ហើយឥឡូវអ្នកនាងប្រធានអញ្ជើញទៅជួបគាត់ឬក៏ឲ្យខ្ញុំអញ្ជើញគាត់មកជួបអ្នកនាងអត់អីចាំខ្ញុំទៅជួបពួកគាត់ឲ្យពួកគាត់រង់ចាំប្រហែលជា5នាទីណាអ្នកនាងប្រធាននេះបង3នាក់ដែរគាត់មកចង់ជួបអ្នកនាងប្រធានការពីម្សិលមិញហានាងប្រធានចាស់មិនមែនហើយនេះគឺជាអ្នកនាងប្រធាននៃក្រុមហ៊ុនរបស់យើងអ្នកនាងប្រធានចាស់ក្រុមហ៊ុនចាស់មិនមែន
ខ្ញុំកំពុងតែធ្វើតាមវេទនាខ្ញុំដឹងថាខ្ញុំកំពុងរង